តើត្រូវធ្វើដូចម្តេចបន្ទាប់ពីកុមារត្រូវបានសត្វឆ្កែខាំបាទជំរាបសួរខ្ញុំវិជ្ជាបណ្ឌិតហូសុងលីជាវិជ្ជាបណ្ឌិតឯកទេសជំនាញវះកាត់កុមារនៃមន្ទីរពេទ្យអន្តរជាតិអូរីនដាតាមគេហទំព័រដែលធ្វើបច្ចុប្បន្នភាពនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023របស់អង្គការសុខភាពពិភពលោកបានបញ្ជាក់ថាប្រហែលជា10,000នាក់ក្នុងមួយឆ្នាំជារៀងរាល់ឆ្នាំដែលបានស្លាប់ដោយសារឆ្កែខាំហើយនៅក្នុងនោះ 40% គឺជាកុមារក្រោមអាយុ15ឆ្នាំអញ្ចឹងបន្ទាប់ពីឆ្កែខាំហើយគេចែកជា3ចំណាត់ថ្នាក់ឬក៏ category ចំណាត់ថ្នាក់ទី1បើន័យថាបើសិនជាគ្រាន់តែឆ្កែលិតឬក៏ថើបប្រឡាយលេងទេការព្យាបាលគឺអត់មានត្រូវចាក់វ៉ាក់សាំងទេគ្រាន់តែលាងសម្អាតចេញចំណាត់ថ្នាក់ទី2ឬក៏ category ទី2ហ្នឹងបើន័យថាបន្ទាប់ពីឆ្កែគ្រាន់តែក្រញ៉ាវឬក៏កោសដោយកញ្ចក់ទេទី1ត្រូវលាងសម្អាតដោយទឹកសាប៊ូនៅផ្ទះ10ទៅ15នាទីហើយបន្ទាប់មកត្រូវទៅទទួលវ៉ាក់សាំងនៅកន្លែងមន្ទីរពេទ្យឲ្យបាន5ដុសចំណាត់ថ្នាក់ទី3បន្ទាប់ពីខាំហើយមានរបួសរលាត់ស្បែកមានឈាមរបួសជ្រៅទី1ត្រូវធ្វើការលាងទឹកសម្អាតដោយទឹកសាប៊ូ15នាទីនៅផ្ទះបន្ទាប់មកត្រូវទទួលវ៉ាក់សាំង5ដុសហើយបន្ទាប់មកយើងត្រូវតែចាក់ Immunoglobulin 1ដុសចាក់ជុំវិញរបួសដើម្បីបង្ការឲ្យបានលឿនបំផុតបន្ទាប់ពីចាក់វ៉ាក់សាំងរួចហើយបើសិនជាមានរបួសត្រូវថែទាំព្យាបាលគឺត្រូវតែសម្អាតថែទាំហើយនឹងប្រើថ្នាំសះដើម្បីបង្ការការពារមេរោគជាចុងក្រោយខ្ញុំសូមផ្ដែផ្ដាំថាបើសិនជាកុមារត្រូវបានសត្វឆ្កែខាំទី1ត្រូវទទួលវ៉ាក់សាំងឲ្យបានត្រឹមត្រូវគ្រប់ចំនួនដុសគឺ5ដុសទី2បើសិនជាអាចគឺចាក់វ៉ាក់សាំងឲ្យសត្វឆ្កែសូមអរគុណចំពោះការទស្សនាបើសិនជាប៉ាម៉ាក់មានចំណល់អំពីបញ្ហាសុខភាពកុមារសូមអញ្ជើញមកមន្ទីរពេទ្យអន្តរជាតិអូរីនដាដើម្បីប្រឹក្សាជាមួយវេជ្ជបណ្ឌិតឯកទេសជំនាញកុមារ